មុនចេញទៅទឹកដីនៃប្រទេសអង់គ្លេសព្រមសំណាងនឹងទៅធ្វើការធ្ងន់មួយប្រកួតទៀតដើម្បីជួបជាមួយនឹងអ្នកប្រដាល់ឆ្លងទ្វីបមកពីអាមេរិកឡាទីននៅក្នុងជំនួបដណ្ដើមប្រាក់លានដ៏ធំពីកម្មវិធី Extreme Cambodia គុនខ្មែរនាចុងសប្តាហ៍នេះបងប្អូនអ្នកនិយមគាំទ្រវិស័យប្រដាល់គុនខ្មែរជាតិនិងអន្តរជាតិប្រកាសជាបានស្គាល់នៅវត្តមានអ្នកប្រដាល់របស់គុនខ្មែរយើងលំដាប់ជួរមុខទម្ងន់យក្សនោះគឺអ្នកប្រដាល់ដែលមានរហស្សនាមថាកន្ត្រៃយក្សគុនខ្មែរព្រំសំណាងបាទបងប្អូនប្រិយមិត្តទាំងអស់គ្នាប្រកាសជាបានស្គាល់ហើយនៅវត្តមានរបស់ព្រំសំណាងកីឡាករដែលមានទម្ងន់ធ្ងន់របស់កម្ពុជាហើយនៅតែប្រកួតបានល្អជួយឲ្យកម្ពុជាតែងតែឈ្នះសម្រាប់ការប្រកួតមិនថាជាតិនិងអន្តរជាតិព្រោះព្រំសំណាងបានប្រកួតឈ្នះនៅមេដាយមាសព្រឹត្តិការណ៍ស៊ីហ្គេមជាច្រើនលើកច្រើនសារជូនជាតិមាតុភូមិរបស់យើងទៀតផងដែរក្រុមលើកឲ្យដឹងផងដែរថានៅចុងសប្តាហ៍នេះបាទមុននឹងការចាកចេញរបស់ព្រំសំណាងទៅកាន់ទឹកដីនៃប្រទេសអង់គ្លេសទីក្រុងឡុងគឺព្រំសំណាងនៅសល់មួយប្រកួតទៀតដោយព្រំសំណាងអាចនឹងធ្វើការងាររៀងធ្ងន់ជួបម្ចាស់ខ្សែក្រវ៉ាត់ដាប់អន្តរទ្វីបបាទឡាំដែលជាកីឡាករបាទឆ្លងទ្វីបមកប្រកួតនៅលើទឹកដីនៃប្រជាធិបតេយ្យកម្ពុជាយើងនិងជាកីឡាករម្ចាស់ខ្សែក្រវ៉ាត់កម្រិតពិភពលោកមានច្រើនស្ថាប័នជាពិសេសស្ថាប័ន I1 World បាទ I1 World នេះគឺបងប្អូនប្រិមិត្តបានស្គាល់ហើយថាមានកីឡាករគុណខ្មែរយើងមួយរូបបច្ចុប្បន្ននេះកំពុងតែក្រងរហូតទៅដល់ពីខ្សែនោះគឺអ្នកប្រដាល់នាគរាជចតុមុខឈឿនល្វីដែលឈឿនល្វីឈ្នះពីទឹកដីនៃប្រទេសហុងកុងហើយកីឡាករម្នាក់នេះដែលជាដៃគូរបស់ព្រំសំណាងក៏ជាម្ចាស់ខ្សែក្រវ៉ាត់ I1 World នៅក្នុងប្រភេទទម្ងន់បាទ80គីឡូក្រាមរបស់ខ្លួនផងដែរអញ្ចឹងបងប្អូនប្រិមិត្តប្រកាសជាបាននឹងទន្ទឹងរង់ចាំការប្រកួតរបស់ព្រំសំណាងមកដល់ហើយសម្រាប់ការប្រកួតក៏ក្រាក់មួយនេះនឹងធ្វើឡើងនៅបាទថ្ងៃសៅរ៍វេលាម៉ោង3រសៀលចុងសប្តាហ៍នេះនៅឯស្ថានីយ៍ទូរទស្សន៍ហងមីស HD TV នៅក្នុងកម្មវិធី Extreme Cambodia គុនខ្មែរសម្រាប់គូរបស់ព្រំសំណាងបងប្អូនប្រិមិត្តគឺជាគូប្រកួតលក្ខណៈដណ្ដើមវ៉ាលីមាសបាទពីកម្មវិធីតែម្ដងហើយក៏ជាគូឯកប្រចាំសប្ដាហ៍នៅក្នុងនោះក៏មានវត្តមានកីឡាករកីឡាករនីគុនខ្មែរយើងចំនួន6នាក់ទៀតត្រៀមនឹងអង្រួននៅកម្មវិធីដ៏កក្រើកនោះផងដែរពីមួយសប្ដាហ៍ទៅមួយសប្ដាហ៍ស្ថានីយ៍ទូរទស្សន៍ហងមាស HD TV តែងតែស្វាស្វែងរកនៅកីឡាករលំដាប់ជើងខ្លាំងជួរមុខរបស់គុនខ្មែរយើងតតាំងជាមួយនឹងអ្នកប្រដាល់ឆ្លងទ្វីបជាច្រើននៅលើពិភពលោកបាទដូចជាស្ដែងរៀងរាល់សប្ដាហ៍តែងតែមានការប្រកួតដ៏កក្រើកមិនថាការប្រកួតលក្ខណៈជាតិនិងជាតិអន្តរជាតិគឺជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ហើយក៏ទទួលបាននូវប្រជាប្រិយភាពខ្លាំងមែនទែនសម្រាប់កីឡាករគុនខ្មែររបស់យើងផងដែរអញ្ចឹងបងប្អូនប្រិមិត្តបាទមានពាក្យពេចន៍អ្វីដើម្បីជូនពរទៅដល់ពូនាងរបស់យើងបងប្អូនណាបាទពូនាងគាត់នឹងចេញទៅទឹកដីនៃប្រទេសអង់គ្លេសហើយបងប្អូននាថ្ងៃទី19ខែ10ត្រៀមប្រកួតតែម្ដងអញ្ចឹងមុននឹងគាត់ចេញទៅទឹកដីនៃប្រទេសអង់គ្លេសគាត់ត្រូវកម្ដៅសាច់ដុំជាមួយនឹងអ្នកប្រដាល់បាទឆ្លងទ្វីបតែម្ដងអ្នកប្រដាល់រូបនេះបាទជាម្ចាស់ខ្សែក្រវ៉ាត់ពិភពលោកនឹងច្រើនស្ថាប័នខ្លាំងមែនទែនបាទដូចបងប្អូនបានទស្សនាជាមួយនឹងរូបភាពដែលខ្ញុំបានដាក់នឹងអញ្ចឹងបាទគេក៏ជាជើងខ្លាំងមួយរូបផងដែរអញ្ចឹងព្រមសំណាងអាចនិយាយបានថានឹងធ្វើការងាររៀងធ្ងន់បន្តិចហើយសម្រាប់នៅការប្រកួតបាទមានវត្តមាននៅលើសង្វៀន Extreme Cambodia គុនខ្មែរនាថ្ងៃសៅរ៍ចុងសប្តាហ៍នាថ្ងៃទី21បាទថ្ងៃទី21វេលាម៉ោង3រសៀលតទៅនៅឯសង្កាត់ព្រែកឯងបងប្អូនយើងអាចចូលរួមទស្សនា
គាំទ្រនិងលើកទឹកចិត្តទៅដល់កីឡាករគុណខ្មែរយើងទាំងអស់គ្នាបាទអញ្ចឹងព្រមសំណាងធ្វើការងាររៀនធ្ងន់បន្តិចទៀតហើយបងប្អូនបាទស៊ូឡាមីនអាយ៉ានេះក៏ជាកីឡាករដែលល្អកណ្ដាប់ដៃជាម្ចាស់ខ្សែក្រវ៉ាត់នឹងច្រើនស្ថាប័នបងប្អូនមានពាក្យពេចន៍អ្វីដើម្បីជូនពរពូណាងគុណខ្មែរកុំភ្លេចចូលរួមជាលើកទឹកចិត្តបញ្ចេញជាមតិយោបល់ទាំងអស់គ្នាលើកទឹកចិត្តគាំទ្រទៅដល់កីឡាករគុណខ្មែរយើងបាទឆ្ពោះទៅកាន់លំដាប់ពិភពលោកបាទជាពិសេសនៅថ្ងៃទី19ខែ10ពូណាងអាចនឹងធ្វើការងាររៀងធ្ងន់បាទដោយសារតែនៅក្នុងនោះក៏មានវត្តមានរឿងសពភ័ណ្ឌបាទមេធីមគុណខ្មែរដៃភ្លើងជើងរន្ទះនឹងធ្វើដំណើរអមជាមួយនឹងកីឡាករព្រមសំណាងព្រោះរឿងសពភ័ណ្ឌក៏មានមួយប្រកួតផងដែរនៅអាទីក្រុងឡុងមុននឹងខ្លួនចេញទៅប្រកួតនៅឯទឹកដីនៃប្រទេសអូស្ត្រាលីជាបន្តបន្ទាប់បាទអញ្ចឹងបងប្អូនប្រិមិត្តសម្រាប់ព័ត៌មានការចែករំលែករបស់ខ្ញុំបាទតេតិនតនឹងមហាប្រតិការដុកកក្រឹកនាចុងសប្តាហ៍នេះកន្ត្រៃយៈគុណខ្មែរនឹងត្រូវជួបជាមួយនឹងកីឡាករអន្តរទ្វីបបាទស៊ូឡាមែនអាយ៉ាបាទដែលជាជើងខ្លាំងមួយរូបឆ្លងដែនមកជួបជាមួយនឹងព្រមសំណាងផងដែរអរគុណច្រើនជួបរៀបលា